ម៉ូតូអត់ពន្ធជាច្រើនគ្រឿងកំពុងតែត្រូវបានដាក់លក់យ៉ាងសេរីក្នុងក្រុងសែនមនោរម្យម៉ូតូអត់ពន្ធជាច្រើនគ្រឿងបាននឹងកំពុងតែត្រូវបានក្រុមឈ្មួញដាក់តាំងលក់យ៉ាងសេរីអមតាមសងខាងផ្លូវជាតិលេខ76ស្ថិតនៅក្នុងភូមិអូស្ពានសង្កាត់ស្ពានមានជ័យដែលនៅចំកណ្ដាលក្រុងសែនមនោរម្យខេត្តរតនគិរីតែម្ដងបតានសម្ដីប្រជាពលរដ្ឋបានឲ្យដឹងថាម៉ូតូដែលគ្មានលិខិតស្នាមនាំចូលទាំងនោះគេឃើញដាក់លក់តាមហាងលក់ម៉ូតូជាច្រើនកន្លែងដូចជាហាងជាងផេងជាងលេងនិងហាងអង្គជុំព្រមទាំងហាងជាច្រើនទៀតដោយហាងលក់ម៉ូតូទាំងនោះមានដាក់លក់ម៉ូតូអត់ពន្ធយូរយារណាស់មកហើយកម្រឃើញមានវត្តមានសមត្ថកិច្ចជំនាញឬក៏មន្ត្រីគយចុះធ្វើការត្រួតពិនិត្យពលរដ្ឋបានបន្តថាកាលអំឡុងដើមឆ្នាំ2013គេធ្លាប់ឃើញនគរបាលសេដ្ឋកិច្ចចុះបង្ក្រាបទីតាំងលក់ម៉ូតូអត់ពន្ធទាំងនេះម្ដងដែរតែរហូតមកដល់ពេលបច្ចុប្បន្ននេះគេបានឃើញហាងលក់ម៉ូតូទាំងនោះបានដាក់តាំងលក់ម៉ូតូអត់ពន្ធច្រើនជាងមុនទៅទៀតដែលបញ្ហានេះត្រូវគេសង្ស័យថាមន្ត្រីជំនាញទាំងនោះអាចជាប់ពាក់ព័ន្ធទៅនឹងរឿងអ្វីមួយជាមួយនឹងក្រុមឈ្មួញលក់ម៉ូតូអត់ពន្ធអស់ទាំងនោះយោងតាមប្រភពពីម្ចាស់ហាងលក់ម៉ូតូមួយរូបបានឲ្យអ្នកសារព័ត៌មានដឹងថាម៉ូតូដែលដាក់លក់សពថ្ងៃនេះគឺលាយឡំគ្នាទាំងម៉ូតូអត់ពន្ធនិងមានពន្ធហើយចំពោះម៉ូតូអត់ពន្ធវិញគឺគាត់បានទិញបន្តពីឈ្មួញដែលនាំចូលតាមច្រកទ្វេភាគីនិងច្រករបៀងមួយចំនួនតាមបន្ទាត់ព្រំដែនក្នុងខេត្តមណ្ឌលគិរីនិងស្រុកស្នួលខេត្តក្រចេះជុំវិញករណីនេះលោកសំសុវណ្ណរិទ្ធប្រធានសាខាគយនិងរដ្ឋកោខេត្តមណ្ឌលគិរីបានមានប្រសាសន៍ថាលោកទទួលស្គាល់ថាពិតជាមានម៉ូតូអត់ពន្ធដាក់លក់នៅក្នុងក្រុងសែនមនោរម្យប្រកបមែនតែលោកមិនទាន់អាចចុះបង្ក្រាបបានទេព្រោះតាមការណែនាំរបស់ថ្នាក់លើគឺតម្រូវឲ្យម្ចាស់ហាងដែលលក់ម៉ូតូអត់ពន្ធអស់ទាំងនោះស្ម័គ្រចិត្តយកម៉ូតូដែលអត់ពន្ធចូលមកបង់ពន្ធដោយខ្លួនឯងតែបើម្ចាស់ម៉ូតូអត់ពន្ធទាំងនោះនៅតែមិនធ្វើតាមការណែនាំទើបឈានដល់ការបង្ក្រាបតែម្ដងលោកបានបន្តថាចំពោះការនាំម៉ូតូអត់ពន្ធចូលតាមច្រករបៀងនានាក្នុងខេត្តមណ្ឌលគិរីនោះលោកមិនបានដឹងច្បាស់ទេព្រោះច្រករបៀងគឺនៅក្រៅដែនសមត្ថកិច្ចរបស់លោកប៉ុន្តែនៅតាមច្រកទ្វារទ្វេភាគីដែលមានមន្ត្រីលោកប្រចាំការមិនមានការនាំម៉ូតូគេចពន្ធចូលនោះទេបើទោះបីជាយ៉ាងដូច្នេះក្តីមជ្ឈដ្ឋាននានាក្នុងខេត្តមណ្ឌលគិរីបានលើកឡើងថាសមត្ថកិច្ចជំនាញពាក់ព័ន្ធមិនគួរបណ្តោយបណ្តោយឲ្យក្រុមឈ្មួញលក់ម៉ូតូអត់ពន្ធយ៉ាងអនាធបត័យបែបនេះទេព្រោះការបើកឲ្យលក់ម៉ូតូអត់ពន្ធយ៉ាងសេរីយ៉ាងដូច្នេះបានធ្វើឲ្យខាតបង់ចំណូលពន្ធនាំចូលរបស់រដ្ឋយ៉ាងច្រើនក្នុងមួយឆ្នាំហើយម្យ៉ាងទៀតការដែលបើកដៃយ៉ាងដូច្នេះក៏អាចជាទីផ្សារងងឹតសម្រាប់ការទិញលក់ម៉ូតូចោលផងដែរ